3ចំណុចដែលនឹងជួយសិស្សក្នុងការពង្រឹងសមត្ថភាពភាសាអង់គ្លេសសម្រាប់ប្រើប្រាស់ក្នុងការប្រឡងនានាក៏ដូចជាទំនាក់ទំនងនៃការងារទី1គឺការអានទី2គឺការស្ដាប់ទី3គឺការអនុវត្តលំហាត់ហើយយើងធ្វើ3ជំហាននេះមិនមែនតែម្ដងទេគឺជាប្រចាំនៅក្នុងវគ្គសិក្សារបស់យើង English Grammar and Use នេះដែលយើងបានរៀបចំឡើងមាន145 unit ដែលក្នុង unit នីមួយៗយើងធ្វើយ៉ាងណាឲ្យសិស្សគាត់អាចអនុវត្តនៅ3ជំហាននេះឲ្យបានជាប្រចាំឧទាហរណ៍ថាអ្នកនរគ្នារៀននៅ unit ទី2គឺយើងបានផ្ដល់នៅមេរៀនវីដេអូជាការបញ្យល់នៃមេរៀនដែលយើងបកប្រែគ្រប់ពាក្យគ្រប់ប្រយោគក្នុងនេះក្រោយពេលមើលវីដេអូនេះហើយអាចអានអត្ថបទតែមាននៅក្នុង app សិក្សារបស់យើងឬក៏អាចអានអត្ថបទដែលមាននៅក្នុងសៀវភៅពុម្ពនេះបន្ទាប់ពីការមើលវីដេអូមេរៀនហើយយើងត្រូវមើលវីដេអូធ្វើលំហាត់ដើម្បីធ្វើយ៉ាងណាក្រោយការមើលវីដេអូធ្វើលំហាត់នេះហើយអ្នកនរគ្នាអាចធ្វើលំហាត់នៅក្នុង app សិក្សារបស់យើងដែលយើងបានបង្កើតឡើងមានលក្ខណៈងាយស្រួលនៅក្នុងការធ្វើដែលក្រោយការបំពេញចន្លោះក៏ដូចជាការផ្គូផ្គងនានាអ្នកនរគ្នាអាចចុចប៊ូតុង submit ដើម្បីទទួលបានលទ្ធផលនៃការធ្វើលំហាត់ក៏ដូចជាទទួលបាននៅរង្វាន់តម្លៃពីគ្រូហើយដូច្នេះប្រសិនបើអ្នកនរគ្នាចង់ពង្រឹងសមត្ថភាពភាសាអង់គ្លេសទាំងពាក្យទាំងប្រយោគទាំងវេយ្យាករណ៍និងសមត្ថភាពក្នុងការស្ដាប់ក៏ដូចជាការនិយាយអាចចូលរួមវគ្គសិក្សារបស់យើងបានដែលអ្នកនរគ្នាអាចរៀនទៅតាមល្បឿននិងពេលវេលាដែលអ្នកនរគ្នាមានហើយរាល់ចំណងផ្សេងៗអ្នកនរគ្នាអាចសួរក្នុងក្រុម Telegram ក៏ដូចជាសួរមកក្រុមការងារផ្ទាល់តែម្ដងបាទសូមអរគុណសូមទាញយកវគ្គសិក្សាតាមរយៈ App Feynman Cambodia ក្នុង Play Store ឬក៏ App Store តែកម្មវិធីសិក្សារបស់យើងមានទាំងវីដេអូបញ្យលមេរៀននិងលំហាត់បាទសូមអរគុណក្នុងថ្ងៃនេះយើងនឹងមកសិក្សាអំពី Present Simple អត្ថបទសិក្សាអមជាមួយនឹងអត្ថសម្លេងនៃប្រយោគសំខាន់សំខាន់She is driving to work. លំហាត់អត្ថបទនឹងការធ្វើតេស្តប្រឡងដែលអ្នកអាចចុចលើប៊ូតុង submit ដើម្បីទទួលបានកំណែលំហាត់ភ្លាមៗនេះជាវគ្គសិក្សាបែបអត្ថបទដែលនឹងជួយអ្នកឲ្យចេះ3ក្នុងមួយវគ្គចេះច្បាស់ទាំងពាក្យប្រយោគនិងវេយ្យាករណ៍ភាសាអង់គ្លេសក្រោយការចុះឈ្មោះអ្នកនរគ្នានឹងទទួលបានសៀវភៅពុម្ព English Grammar and Use ដែលអត់គិតថ្លៃដែលសៀវភៅពុម្ពនេះបោះពុម្ព color ទំហំក្រដាស់ A4 ងាយស្រួលអានងាយស្រួលអត្ថបទលំហាត់វគ្គសិក្សានេះស័ក្តិសមបំផុតសម្រាប់សិស្សវិទ្យាល័យនិស្សិតនិងបុគ្គលិកការងារគ្រប់ស្ថាប័នដើម្បីពង្រឹងសមត្ថភាពភាសាអង់គ្លេសក្នុងការទំនាក់ទំនងក៏ដូចជាការប្រឡងនានាវគ្គសិក្សា English Grammar and Use នឹងជួយអ្នកឲ្យចេះច្បាស់ពាក្យប្រយោគនិងវេយ្យាករណ៍ភាសាអង់គ្លេសតាមរយៈការសិក្សាបែបអនុវត្តក្នុងតម្លៃត្រឹមតែ45ដុល្លារតែប៉ុណ្ណោះមួយចេះមួយចប់ចុះឈ្មោះលើនេះដើម្បីទទួលបានសិទ្ធិពុំនិងអាចសម្លេងរាប់ពាន់ប្រយោគសំខាន់ៗស្របតាមគោលការណ៍វេយ្យាករណ៍សូមខមមិនក្រោមសូមអរគុណ